មាសបើកផ្សាយចេញដូរនៅតម្លៃ3021ដុល្លារក្នុងមួយដំឡឹងនៅព្រឹកថ្ងៃច័ន្ទនេះនៅព្រឹកថ្ងៃទី19ខែសីហាឆ្នាំ2024នេះមាសបានបើកផ្សាយចេញដូរនៅតម្លៃ2506ដុល្លារក្នុងមួយអោនឬស្មើនឹង3021ដុល្លារក្នុងមួយដំឡឹងគណៈក្តីសង្ឃឹមនៃការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលនៅក្នុងខែកញ្ញានិងភាពតានតឹងនៅមជ្ឈមណ្ឌលពាណិជ្ជកម្មបានជំរុញឲ្យតម្រូវការមាសមានការកើនឡើងព្រមទាំងការរងចាំពីរបាយការណ៍នៃសន្ទុះនៃគ្រប់គ្រងការទិញសកលរបស់សហរដ្ឋអាមេរិក S&P Global Purchasing Index ដែលហៅកាត់ថា PMI និងសន្ទរកថារបស់លោក Jeremy Powell នៅក្នុងសប្តាហ៍នេះ The Like ការពិព្រឹកថ្ងៃសៅរ៍សប្តាហ៍មុនមាសបានហក់ឡើងលើសពី 2,500 ដុល្លារក្នុងមួយអោននិងបានបំបីកំណត់ត្រាប្រវត្តិសាស្ត្រជាថ្មីពោលគឺមានតម្លៃ 2,510 ដុល្លារក្នុងមួយអោនឬស្មើនឹង 3,026 ដុល្លារក្នុងមួយដំឡឹងមិនតែប៉ុណ្ណោះតំណែងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកកាលពីសប្តាហ៍មុនបានបង្ហាញថាការលូរីបានកើនឡើងប៉ុន្តែសន្ទុះតម្លៃអ្នកផលិតនិងអ្នកប្រើប្រាស់របស់សហរដ្ឋអាមេរិកបានបង្ហាញថាអតិផរណាកំពុងមានការធ្លាក់ចុះលើពីនេះការសាងសង់លំនៅឋានរបស់សហរដ្ឋអាមេរិកបានធ្លាក់មក 6.8% នៅក្នុងខែកក្កដាពីការកើនឡើង 1.1% នៅក្នុងខែមិថុនាដែលជាកម្រិតទាបបំផុតចាប់តាំងពីឆ្នាំ2020មកម្ល៉េះដូច្នេះតួលេខនេះក៏បានបន្ថែមការព្រួយបារម្ភអំពីភាពរឹងមាំរបស់សេដ្ឋកិច្ចជាពិសេសបន្ទាប់ពីអតិផរណាបានធ្លាក់ចុះនឹងរបាយការណ៍ការងារនៅពេលថ្មីៗនេះកាលពីថ្ងៃអាទិត្យម្សិលមិញប្រធានធនីគីកណ្ដាលនៃទីក្រុងឈីកាហ្គោលោក Austin Goolsbee បាននិយាយថាសេដ្ឋកិច្ចអាមេរិកមិនបានបង្ហាញសញ្ញានៃការកើនឡើងខ្លាំងនោះទេដូច្នេះអ្នកបង្កើតគោលនយោបាយរបស់ធនីគីកណ្ដាលគួរតែប្រុងប្រយ័ត្នចំពោះការរក្សាគោលនយោបាយរឹតបន្តឹងយូរជាងការចាំបាច់មកទល់នឹងពេលនេះភាគរយនៃការកាត់បន្ថយអត្រាការប្រាក់របស់ធនីគារកណ្ដាលនៅក្នុងខែកញ្ញាបានធ្លាក់មកនៅត្រឹម 76% នេះបើយើងទៅតាម CME Fair Watch Tool បានចុះផ្សាយទន្ទឹមនឹងនោះភាពតានតឹងភូមិសាស្ត្រនយោបាយដែលកំពុងបន្តនៅមជ្ឈមណ្ឌលពានិងសង្គ្រាមនៅអ៊ុយក្រែនសុទ្ធតែរួមចំណែកដល់ការកើនឡើងនៃតម្រូវការមាសផងដែរនេះបើយើងទៅតាមកាសែត Guardian បានរាយការណ៍ដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងហាងឆេងមាសប្រចាំថ្ងៃព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនិងព័ត៌មានសំខាន់ៗជុំវិញពិភពលោកលោកអ្នកអាចតាមដានបានតាមរយៈ Channel Telegram របស់ Mastercard Academy ដែលគ្រាន់តែចុចនៅក្នុង link ដែលបានដាក់នៅក្នុង caption ខាងក្រោមវីដេអូសូមអរគុណ។